Ok, chắn là chị mày số lô cũ. Ngày nay em trong bài hai việc set up Ubuntu serverនៅក្នុង VMware ចឹងជាដំបូងយើងត្រូវការ VMware workstation ហ្នឹងមកហើយនឹង download ISO image ពីក្នុង browser ចឹងពេលដែលយើងបានទាំងពីរហ្នឹងហើយយើងចុច create new machine មកហើយបន្តមកយើង next មកបាទ Linux Ubuntu ហើយបន្តមកទៀតយើងអាចដាក់ឈ្មោះមកចឹងយើងចុចកន្លែង edit virtual machine នេះមកខ្ញុំសេរីដាក់ 8G processor ដាក់2 number of core ដាក់2អញ្ចឹងវា4ហើយបន្តមកទៀតកន្លែងនេះយើង close 3D graphic មកកន្លែងចំពោះកន្លែង ISO image នេះយើងអាច add file ដែលយើង download មិញនេះតមកយើង boot វា app អូខេអញ្ចឹងក្នុងនេះយើង select ខាងលើមកចឹងយើងយកភាសាអង់គ្លេសចុច done ទៀតកន្លែង proxy នេះអូខេតមកចុចពាក្យ done ok chẳng đàn tiếp chẳng lại ní dương bật HTTP cháo hay đón cái lại storage này này trăm dương đã rủi ro ấy vừa bèo một chi vì từ 4 ok đón đó continue cái lại ní dương đạo cho mua dương mà nhưng mà cho nhóm pính xong hẹp lại server dương đã cho mua nhóm này chẳng cái lại user login lại ní chẳng là nhầm per chmua nhầm data password ok cho rong trang về run comment này awesome
កន្លែង installation system នោះវារៀងយូរចឹងរងចាំវា run ឲ្យបានអស់ comment វាទើបយើងអាចប្រើវាយទៅលើ comment បាន ជាងកន្លែងនេះខ្ញុំសូម pass សិនចាំពេលដែល install រួចរាល់ខ្ញុំនឹងបន្តព្រោះខ្លាចវីដេអូមេវាធំពេកអូខេអញ្ចឹងពេលដែលវា install ចប់វានឹងចេញពាក្យ reboot ឲ្យយើងចុច reboot វាមក ចឹងកន្លែងនេះយើងត្រូវ log in ណាអូខេចឹងយើងវាយ comment check មក who am I ហ្នឹងហើយកន្លែងនេះយើងវាយ comment pwd អូខេអញ្ចឹងមួយទៀតខ្ញុំ sudo list sudo apt update ចានេះអូខេមានអ៊ីនធឺណិតចូលយើងអាចប្រើបានអូខេរួចរាល់ហើយអរគុណច្រើនលោកគ្រូ